នេះបងប្រុសរបស់ឌីមសរុនឌីមសរុននេះគឺតែមិនចាញ់បងប្រុសប្រហែលទេបងប្អូនគឺអាវុធចេញមកមួយមួយច្បាស់ច្បាស់ហើយកាចកាចទៀតហើយបច្ចេកទេសក្នុងការវាយវិញគឺច្បាស់មែនទេបងប្អូនអ្នកនេះប៉ះជាមួយកីឡាករម៉ាឡេស៊ីនេះគឺដួលកីឡាករម៉ាឡេស៊ីឲ្យបោះបង់ចោលការប្រកួតនៅក្នុងទឹកទី2បាទតោះមកតាមដានទស្សនាទាំងអស់គ្នារវាងកីឡាករបង្គោលក្រហមឌីមសារ៉ុនប៉ះជាមួយនឹងកីឡាករម៉ាឡេស៊ី ដើរចូលទៅដល់ចាក់គេឲ្យរុញចេញផុតតែពុះកៃស្រាពីកន្លងពីស្រុកចាប់ដើមមកធ្ងន់ខ្លួនឯងបាទចាប់ដើមមកធ្ងន់ខ្លួនអូយមកកៃនេះបាទបញ្ចូលគឺរសជាតិបាទស្រាលទៅទៅដូចចាំរៀនអាចគាត់កាប់គោរំជួយម៉ែបាទគឺដួលទៅទាំងទាំងចំហតែម្ដងលោកជួយហើយក៏ធាក់តែមកជាធាក់ចំទៅមុខដល់ចូលទៅគ្រប់ស្រាំបដៃពីចេញធ្វើចាក់ជង្គង់ស្រាំទល់នឹងកុំភ្លេចចាក់ជួយ បាទលោកកញ្ញាកចាំញែកបាទត្រឹមតែទឹកទី1មិនដែលស្លៀនបាទគុណខ្លាយចេញមកហើយមិនថាតែផ្លាយកែងមិនថាតែជង្គង់មិនថាតែការទាន់កណ្ដាប់ដៃជាដើមអ្នកបន្តិចហើយក៏ទាត់ស្ដាំទៅផ្ទះជើងគឺសម្បត្តិទីបង្គោលជាអង្គសាដល់ចូលទៅវិញពីសរុនទាត់ស្ដាំសមកវិញទាត់ស្ដាំទៅដៃចេញទាត់ស្ដាំក៏អត់ដល់ខ្លួនដៃដូចគ្នាបានត្រឹមបហើបហើហើយក៏ដាក់ចូលជួយមកដៃសូមមកវិញលើពីសរុនអ្នកបន្តិចពីអង្គសាទាត់កាប់គោចេញក្រោមបាទកាប់គោទៀតស្ដាំដល់ក្រោមចូលដល់ទៀតកណ្ដាប់ដៃសបាទអនុចិត្តពីបង្គោលអង្គក្រហមរុញចេញទៅដល់ទៀត បាទពេលវេលាក្នុងការប្រកួតទឹកទី1នេះក៏សល់មិនជាច្រើនដែរបាទរក្សាឲ្យកូនគាត់ជួយពីឌីមសរុនបាទក្រាកអង្គសាហាក់ដូចជាដួលច្រើនបាទនៅក្នុងទឹកទី1នេះគាត់ស្ដាំចម្រលុកស្ដាំដល់ត្រង់ពីសរុនបាទអស់ចំហក៏ បាទចូលមកដល់ទឹកទី2សាររុនបាទគេហៅថាបាទអ្នកលេងតកូបាទទីមែនណាទីសាររុនទីបាទសាររុនអីចឹងទៅអូឥឡូវសុំទោសមួយសិនពីអាំសាអាំសាបាទជាស្រ័យសម្លាញ់ហើយមិនមានចេតនាទេដើរចូលបន្តពីសាររុនសាររុនមកធាក់មួយលុកស្ដាំចូលម្ដាយនេះអូពីបាកាដើរចូលបន្តទៀតដើរចូលមួយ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 តួកងផ្លូវលឹកតកន្លែងនេះអូគ្រៀកគ្រៀកគ្រៀកកាច់កាច់ទៅរួចណាលោកប្រសិទ្ធធាបំបែកគាត់ថាមិនឲ្យការទូទៅលើតាមពីនឹងការអោបាទគ្នាបែបនេះគាត់ថាបាទអាចគ្រោះថ្នាក់អោតតតែពីបាទសរុនសរុនដើរចូលមួយមួយសិនចលោតតមួយទៀតរបស់សរុនសរុនដើរចូលអាយ៉ាអាយ៉ាសរុនឃើញហើយតតរបស់សរុនមួយទៀតអូយ បង្គោល1 2 3 4 5 6 7 8 ដួលវិញស្ដាប់ជើងវិញត្រូវត្រូវជើងវិញ បន្តប្រកួត បន្តការប្រកួតនេះបានបាទសរុនបាទសរុនដើរចូលទាត់ផងឡើយមួយទៀតទាត់ថែមរបស់សរុនមួយទៀតអូយបាទចាំមិនចេះ បង្គោល បាទ 1 រកលើកទី 3 4 5 6 7 8បន្តប្រកួត 2បន្តការប្រកួតជាបន្តទាត់ទៀតពីសរុនអត់ទាត់ថែមមួយទៀតរបស់សរុនកាច់កាច់ចាក់កុំរបស់សរុនតាមជង្គង់តាទៀតបោកព្រោះអូយបាទកន្លែងណាក៏បានដែរបាទសរុនលើក្រោមមកកន្លែងទាត់ថែមមួយទៀតអូ